ដ៏តូចមួយស្ថិតនៅភាគខាងលិចនៃព្រះរាជាណាចក្រកម្ពុជាដែលមានផ្ទៃក្រឡាសរុប1062គីឡូម៉ែត្រការ៉េនិងមានប្រជាជនចំនួន 68,145 នាក់ក្នុងនោះស្រី 32,990 នាក់ហើយភាគច្រើនប្រកបមុខរបរកសិកម្មលើពីនេះទៅទៀតខេត្តប៉ៃលិនក៏ជាខេត្តមួយដែលមានសក្តានុពលទេសចរវប្បធម៌ធម្មជាតិតំបន់ប្រវត្តិសាស្ត្រនិងវត្តអារាមជាច្រើនដែលមានភាពទាក់ទាញទេសចរយ៉ាងខ្លាំងហើយខេត្តប៉ៃលិនក៏សម្បូរទៅដោយព្រៃឈើរ៉ែដ៏មានតម្លៃជាពិសេសរ៉ែត្បូងម្យ៉ាងវិញទៀតនៅទីនេះជាអំណោយផលទៅដល់ដំណាំកសិកម្មផ្សេងៗជាច្រើននិងអេកូទេសចរដែលបម្រើឲ្យវិស័យទេសចរសម្រាប់ភ្ញៀវមកទស្សនាកំសាន្តសិក្សាស្រាវជ្រាវនិងសម្រាប់លំហែកាយជាពិសេសដោយមានការយកចិត្តទុកដាក់ពីរាជរដ្ឋាភិបាលក្រោមការដឹកនាំរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបច្ចុប្បន្នមានសុខសន្តិភាពស្ថិរភាពសង្គមស្ដាប់ធ្នាប់ពេញលេញមានការរីចម្រើនលើគ្រប់វិស័យក្នុងនោះវិស័យទេសចរត្រូវបានរាជរដ្ឋាភិបាលចាត់ទុកជាមាសបៃតងដែលជាវិស័យអាទិភាពមួយក្នុងការរួមចំណែកអភិវឌ្ឍសេដ្ឋកិច្ចសង្គមតាមរយៈការផ្តល់ឱកាសការងារផ្តល់ប្រាក់ចំណូលជូនប្រជាពលរដ្ឋដោយផ្ទាល់ដោយប្រយោលហើយក៏បានចូលរួមការកាត់បន្ថយភាពក្រីក្រនិងដែលមានការខិតខំប្រឹងប្រែងរបស់ថ្នាក់ដឹកនាំខេត្តមានលោកជំទាវបានស្រីមុំជាអភិបាលនៃគណៈអភិបាលខេត្តប៉ៃលិនដែលយើងបានសង្កេតឃើញថាហេដ្ឋារចនាសម្ព័ន្ធជាច្រើនបានកើតមានឡើងជាបន្តបន្ទាប់ជាពិសេសលើការងារវិនិយោគវិស័យទេសចរដោយសារសក្តានុពលដ៏បវរនេះហើយដែលធ្វើឲ្យភ្ញៀវទេសចរដែលចូលមកកំសាន្តក្នុងខេត្តប៉ៃលិនមានការកើនឡើងពីមួយឆ្នាំទៅមួយឆ្នាំដោយឡែករយៈពេល2ខែដើមឆ្នាំ2022នេះខេត្តប៉ៃលិនយើងបានទទួលភ្ញៀវទេសចរសរុបចំនួន 33,217 នាក់បើធៀបទៅនឹងរយៈពេល2ខែដើមឆ្នាំ2021ចំនួនភ្ញៀវសរុបមាន 29,546 នាក់យើងឃើញថាមានការកើនឡើង 12.42%យកចិត្តទុកដាក់លើការអភិរក្សលើកម្ពុជាអេកូទេសចរការកសាងទីក្រុងស្អាតចូលរួមក្នុងចលនាប្រឡងប្រណាំងទីក្រុងស្អាតរមណីយដ្ឋានស្អាតសេវាល្អបដិសណ្ឋារកិច្ចល្អហេដ្ឋារចនាសម្ព័ន្ធសម្បត្តិទេសចរនិងមូលដ្ឋានសម្ភារៈសំខាន់សំខាន់ត្រូវបានរៀបចំឡើងសម្ដៅបម្រើតម្រូវការជូនភ្ញៀវទេសចរជាតិនិងអន្តរជាតិរមណីយដ្ឋានទេសចរនានាត្រូវបានយកចិត្តទុកដាក់ជួសជុលកែលម្អពីសំណាក់អាជ្ញាធរខេត្តបានល្អប្រសើរជាបណ្ដើរបណ្ដើរក្រុមហ៊ុនមួយចំនួនបានវិនិយោគទុនសាងសង់និងជួសជុលឡើងវិញនៅសណ្ឋាគារផ្ទះសំណាក់ភោជនីយដ្ឋាននិងកន្លែងកំសាន្តផ្សេងៗទៀតក្នុងនោះតាមស្ថិតិមូលដ្ឋានអាជីវកម្មសេវាកម្មទេសចរទីរួមខេត្តប៉ៃលិនរួមមានសណ្ឋាគារមានចំនួន11កន្លែងស្មើនឹង866បន្ទប់ផ្ទះសំណាក់មានចំនួន19កន្លែងស្មើនឹង536បន្ទប់ផ្ទះជួលមានចំនួន83កន្លែងស្មើនឹង1234បន្ទប់ភោជនីយដ្ឋាននិងអាហារដ្ឋានមានចំនួន59កន្លែងស្មើនឹង2730កៅអីហើយមានកញ្ចុះចំនួន573ខារ៉ាអូខេមានចំនួន8កន្លែងស្មើនឹង49បន្ទប់ដីស្កូតេកមានចំនួន1កន្លែងស្មើនឹង32តុកម៉ាសាសុខភាពមានចំនួន5កន្លែងស្មើនឹង19ក្រេកីឡាទេសចរមានចំនួន14កន្លែងរួមមានស្នូកឃើ4កន្លែងតារាងបាល់ទាត់3កន្លែងក្លឹបហាត់ប្រាណ2កន្លែងអាងហែលទឹក4កន្លែងនិងកីឡាស្គី1កន្លែងរមណីយដ្ឋានមានចំនួន5កន្លែងផងដែរវិស័យទេសចរក្នុងខេត្តប៉ៃលិនបានផ្តល់ឱកាសការងារដល់ផ្ទាល់សរុបចំនួន1,559នាក់ក្នុងនោះស្ត្រី987នាក់និងដោយប្រយោលរាប់រយនាក់ផ្សេងទៀតលើពីនេះទៀតមន្ទីរទេសចរខេត្តប៉ៃលិនបានខិតខំយ៉ាងសស្រាក់សស្រាំលើការអនុវត្តយុទ្ធនាការផ្សព្វផ្សាយកម្ពុជាព្រះរាជាណាចក្រអច្ឆរិយៈនិងផ្តល់ភាពកក់ក្តៅដែលជាចក្ខុវិស័យមួយក្នុងការជំរុញការអភិវឌ្ឍវិស័យទេសចរនៅទូទាំងប្រទេសដោយបំផុសអំពីភាពស្អាតនិងការលើកកម្ពស់គុណភាពសេវាការ
ការបណ្ដុះបណ្ដាលធនធានមនុស្សចលនាផ្សព្វផ្សាយតាមរយៈគេហទំព័រសៀវភៅមុខប្រទេសទេសចរផែនទីទេសចរបានផ្នត់និងតាមបណ្ដាញសារព័ត៌មាននានាផ្សព្វផ្សាយជូនដល់គ្រប់មជ្ឈដ្ឋានដើម្បីជំរុញឲ្យទៅជាគោលដៅទេសចរដ៏សំខាន់មួយនៅក្នុងតំបន់ទាំងនេះគឺជាឧត្តមភាពប្រកួតប្រជែងនិងលើកកម្ពស់កិត្យានុភាពសម្រាប់ការធ្វើសមាហរណកម្មសេដ្ឋកិច្ចអាស៊ានក្នុងបរិយាកាសវិនិយោគប្រកបដោយភាពជឿជាក់ការធ្វើឲ្យប្រសើរឡើងនូវហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់ការរីកដុះដាលក្រុមហ៊ុនដឹកជញ្ជូនភ្ញៀវទេសចរក្នុងស្រុកការរីកលូតលាស់លើការស្នាក់នៅភោជនីយដ្ឋាននិងលំហភ្ញៀវទេសចរមានសន្ទុះយ៉ាងឆាប់រហ័សពីមួយឆ្នាំទៅមួយឆ្នាំកត្តាទាំងនេះហើយដែលធ្វើឲ្យយើងត្រូវគិតគូរអំពីទិដ្ឋភាពនៃសេវាកម្មនិងបដិសណ្ឋារកិច្ចជាពិសេសសេវាមគ្គុទ្ទេសក៍ទេសចរដែលត្រូវពង្រឹងគុណភាពវិជ្ជាជីវៈឲ្យបានត្រឹមត្រូវ។